ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអ្នកគ្រប់គ្រងកំពុងរងចាំវត្តមានលីនសមាចូលរួមប្រឡងម្ដងទៀតដោយសារតែ និយាយដល់ឈ្មោះលីនសមាប្រិយមិត្តមួយចំនួនច្បាស់ជានឹកឃើញភ្លាមថារូបនាងជាម្ចាស់ពានក្នុងកម្មវិធីប្រឡងចម្រៀងផ្កាយរះក្នុងសួនរបស់ស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ6ដោយនៅពេលនោះនាងទទួលបានជ័យលាភីលេខ1ជាមួយនឹងទឹកប្រាក់ចំនួន8លានរៀលនៅពេលនោះលីនសមាស្ថិតក្នុងវ័យកុមារភាពនៅឡើយជាមួយរូបរាងឡើងតូចច្រឡឹង សំឡេងផ្អែមធ្ងន់ពីរោះរណ្ដំធ្វើឲ្យគ្រប់គ្នាដែលស្ដាប់សំឡេងនាងនៅពេលនោះហើយនាំគ្នាលាន់មាត់សរសើរពីសមត្ថភាពដ៏អស្ចារ្យកម្រមានមួយនេះទៀតផងក្រោយមកស្ថិតក្នុងវ័យជំទង់អាយុ 16 ឆ្នាំលីនសមាក៏បង្ហាញវត្តមាននៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី 3 ក្នុងឆ្នាំ 2017 ដោយនៅក្នុងវគ្គ Audition នាងលើកយកបတ်មេឃកំពុងភ្លៀងហើយយកមកបកស្រាយធ្វើឲ្យគណៈកម្មការសរសើរមិនបាច់ពីមាត់ទៀតផងទោះសមត្ថភាពលីនសមាខ្លាំងប៉ុណ្ណាក៏នាងនៅតែមិនអាចប្រជែងជាមួយបេក្ខជនបេក្ខនារីដល់ទីទៀតបាននោះទេធ្វើឲ្យរូបនាងត្រូវធ្លាក់នៅវគ្គ ពាក់កណ្ដាលប្រាច់ប្រត់ក្រោយមកលីនសមាបានចូលរួមប្រឡងនៅក្នុងកម្មវិធី The Masked Singer Cambodia រដូវកាលទី 1 ហើយជាលទ្ធផលទោះបានត្រឹមធីប 2 ក៏សំឡេងដល់ក្រអួនក្រអៅរបស់នាងនៅតែដក់ជាប់ក្នុងក្រអៅបេះដូងអ្នកគាំទ្រដដែលជាក់ស្ដែងនៅថ្ងៃ ទី 2 ខែសីហាឆ្នាំ 2022 នេះទំព័រ Facebook មួយឈ្មោះគាំទ្រតារាខ្មែរបានបង្ហោះរូបថតលីនសមាជាច្រើនស្លឹកអមដោយការរៀបរាប់ថា fan របស់ប្អូនស្រីលីនសមាកំពុងរងចាំវត្តមានប្អូនស្រីត្រឡប់មកវិស័យចម្រៀងឡើងវិញប្អូនស្រីជាបេក្ខភាពប្រឡងដែលមានប្រជាប្រិយភាព នឹងមានអ្នកគាំទ្រច្រើនបំផុតដោយសារមានសមត្ថភាពខ្លាំងពូកែធ្លាប់មានបទពិសោធន៍ច្រើនក្នុងវិស័យប្រឡងចម្រៀងដូចជាផ្កាយរះក្នុងសួនប្អូនស្រីបានចំណាត់ថ្នាក់លេខ 1 Cambodian Idol ប្អូនស្រីឈានជើងដល់វគ្គពាក់កណ្ដាលប្រាច់ព្រាត់ឬ Top 6 ហើយកម្មវិធី The Masked Singer Cambodia ប្អូនស្រីឈានជើងដល់វគ្គ បាច់ព្រាត់ top 2 សង្ឃឹមថាប្អូនស្រីនឹងត្រឡប់មកវិញម្ដងទៀតដើម្បីយកភាពជោគជ័យនិងបំពេញចិត្តអ្នកគាំទ្រដែលចូលចិត្តសម្លេងរបស់ប្អូនក្នុងកម្មវិធីប្រឡងចម្រៀងណាមួយម្ដងទៀតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា